ទាំងអស់គ្នាសូមសារសម្លេងបន្តិចនេះគឺជាជំងឺត្បៀតបំពង់សម្លេងឬក៏ភាសាអង់គ្លេសហៅថា Laryngomalacia នឹងជំងឺនេះកើតឡើងលើកូនក្មេងដែលទើបកើតដោយសារតែបំពង់សម្លេងរបស់ពួកគាត់ទន់ងាយត្បៀតមែនតើជាពិសេសនៅពេលដែលផឹងបើផឹងយំអញ្ចឹងពេលនោះគឺខ្យល់ឆ្លងកាត់កន្លែងដែលត្បៀតហ្នឹងនឹងធ្វើឲ្យចេញជាសម្លេងយឺតៗបែបនេះអញ្ចឹងបើសិនជាកូនយើងគ្រាន់តែឮតែសម្លេងនេះអត់មានសញ្ញាហត់អត់មានផនធូងនៅបើបានធម្មតាឡើងគីឡូបានធម្មតាប៉ាម៉ាក់អាចជួយគាត់បានដោយពេលដែលបើម្ដងទៅដាក់គាត់ក្បាលឲ្យខ្ពស់បន្តិចហើយបើតិចតែច្រើនដងហើយយើងអាចតាមដានបន្តទៀតបានព្រោះអីជំងឺនេះវាច្រើនអាចនឹងបាត់ដោយខ្លួនឯងពេលអាយុ6ខែតែយកមួយឆ្នាំប៉ុន្តែបើសិនជាអូនអត់ព្រមបើទេអត់ឡើងគីឡូទេឬក៏មានសញ្ញាហត់ហើយប៉ាម៉ាក់ត្រូវតែមកជួបពេទ្យព្រោះពេលហ្នឹងអូនប្រហែលជាត្រូវការការព្យាបាលផ្សេងទៀតហើយអូខេ